ជាការចូលរួមរំលែកទុកយ៉ាងក្រៀមក្រំជាមួយនឹងក្រុមគ្រួសារនិស្សិតនៅព្រឹកថ្ងៃទី21ខែមករាឆ្នាំ2026ឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានរួមជាមួយឯកឧត្តមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងទីប្រឹក្សាក្រសួងព័ត៌មានបានអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធឯកឧត្តមជឿនសុខាទីប្រឹក្សាក្រសួងព័ត៌មាននិងជាអតីតនិពន្ធនាយកកាសែតខ្មែរថែមដែលបានទទួលម
ាមលក្ខណៈប្រពៃណីព្រះពុទ្ធសាសនានៅគេហដ្ឋានផ្ទះលេខ 28J ស្ថិតក្នុងភូមិព្រះពលាសង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅរាជធានីភ្នំពេញតាមប្រវត្តិការងារសង្ខេបរបស់លោកជាសុខាគឺជាអ្នកសារព័ត៌មានល្បីឈ្មោះមួយរូបដែលបានចូលបម្រើការងារក្នុងអាជីពជាអ្នកកសែតជាង20ឆ្នាំហើយរូបលោកក៏ជាអ្នកកសែតនៅសារព័ត៌មានភ្នំពេញប៉ុស្តិ៍ក្រោយមកលោកជាសុខាក៏បានចាក់ចេញពីសារព័ត៌មានភ្នំពេញប៉ុស្តិ៍ទៅចូលបម្រើការងារនៅកសែតខ្មែរថែមក្នុងតួនាទីជានិពន្ធនាយកបន្តរហូតរូបលោកបានធ្លាក់ខ្លួនឈឺនិងទទួលមរណភាពក្រៅពីមានអាជីពជាអ្នកសារព័ត៌មានឯកឧត្តមជាសុខាក៏មានតួនាទីជាទីប្រឹក្សាក្រសួងព័ត៌មាននិងថ្នាក់ដឹកនាំជាន់ខ្ពស់ម្នាក់នៅក្នុងសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជានៅក្នុងឱកាសនោះឯកឧត្តមខៀវកញ្ញារិទ្ធក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានបានសម្ដែងនូវការចូលរួមរំលែកទុកយ៉ាងក្រៀមក្រំជាមួយភរិយានិងកូនកូនព្រមទាំងក្រុមគ្រួសារដែលបានបាត់បង់រូបឯកឧត្តមជាសុខាដែលជាធនធានមនុស្សដ៏ឆ្នើមមួយរូបដែលត្រូវជាស្វាមីនិងជាបិតាជាទីគោរពស្រឡាញ់បំផុតរបស់ក្រុមគ្រួសារទាំងអស់នេះសពដែលជានិច្ចកាលតែងបានលះបង់ខ្ពស់ទាំងកម្លាំងកាយចិត្តនិងបញ្ញាស្មារតីក្នុងការបីបាច់ថែរក្សាកូនកូនជាទីស្រឡាញ់និងបានចូលរួមយ៉ាងសកម្មក្នុងការបម្រើលើវិស័យសារព័ត៌មានដែលជាផ្នែកមួយដ៏សំខាន់ក្នុងការរួមចំណែកកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនរហូតដល់បច្ចុប្បន្ននេះតាមរយៈនេះសូមបួងសួងឲ្យវិញ្ញាណក្ខន្ធរបស់ឯកឧត្តមជាសុខាបានទៅសោយសុខក្នុងសុគតិភពកំបីឃ្លៀងឃ្លាតឡើយឯកឧត្តមជាសុខាមានកូនតូចៗចំនួន3នាក់គឺប្រុស2នាក់និងស្រី1នាក់ដោយពិនិត្យនៅការលំបាកសម្រាប់គ្រួសារនេះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធនឹងជួយចេញថ្លៃការសិក្សារហូតបញ្ចប់ថ្នាក់វិទ្យាល័យលើកូនតូចៗទាំង3នាក់នេះចាប់ពីពេលនេះតទៅជាមួយគ្នានេះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធក៏បានអរគុណអង្គញាពេជ្របូឡែននាយកសាលាវេស្ត្លាញដែលបានបញ្ចុះថ្លៃសិក្សារបស់កូនឯកឧត្តមជាសុខាទាំង3នាក់ចំនួន 50% រហូតដល់ចប់ថ្នាក់សិក្សា 50% ទៀតខ្ញុំទទួលរ៉ាប់រងរហូតគួយៗបានបញ្ចប់ការសិក្សា